ទស្សនាតារាល្បីៗ2បានលុយទៀនអ្នកស្រីត្រីដាណាប្រកាសបន្តចែករង្វាន់ដល់ Top Fan នៅទឹកប្រាក់រហូតដល់បងប្អូនជាទីគោរពរាប់អាននៅក្នុងថ្ងៃទី 6នៃពេលខាងមុខនេះអនអិនភីគឺបានធ្វើការរៀបចំការប្រគំតន្ត្រីដ៏ធំមួយនៅក្នុងនោះផងដែរអ្នកស្រីត្រីដាណាបានប្រកាសចំពោះ Top Fan នឹងទទួលបានរង្វាន់ធំ1000ដុល្លារក៏រហូតដល់500ដុល្លារនិងរង្វាន់ផ្សេងៗជាច្រើនទៀត សម្រាប់ท็อปแฟนដែលចូលទស្សនាហើយខមមិនទៅតាមលក្ខខណ្ឌរបស់លោកស្រីត្រីដាណាពាក់ព័ន្ធជាមួយនឹងការលើកឡើងអំពីអ្នកស្រីត្រីដាណានេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ក្រោយពេលដែលលោកស្រីបានប្រកាសចំពោះท็อปแฟนអាចចូលឈ្មោះបានដើម្បីចូលរួមការប្រគំតន្ត្រីបានទាំងការទស្សនាបានទាំងថវិកានិងបានទាំងការសប្បាយចិត្ត ជាមួយនឹងព្រឹត្តិការណ៍ដ៏អស្ចារ្យដែលមានទាំងតារាល្បីៗជាច្រើនបានចូលរួមនៅក្នុងព្រឹត្តិការណ៍នេះផងដែរយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះសូមជម្រាបផងដែរថាលោកជំទាវត្រីដាណាបានប្រកាសហើយសិតតែតារាចម្រៀងល្បីៗហើយនឹង BA ប្រចាំផលិតផល NNP របស់លោកស្រីថែមទៀតផងដែលនឹងមានការអរណីវត្តមានចូលរួម ការចូលរួមការប្រគំតន្ត្រីសុទ្ធតែតារាចម្រៀងមកពីផលិតកម្មផ្សេងៗជាច្រើនដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតលោកអ្នកនាងប្រកាសជាបានជ្រាបហើយនៅពេលបច្ចុប្បន្នលោកស្រីត្រីដាណាកំពុងតែកសាងកេរ្តិ៍ឈ្មោះយ៉ាងល្បីល្បាញនៅលើការងារមនុស្សធម៌ហើយនិងការងាររកស៊ីមុខជំនួញរបស់អ្នកស្រីថែមទៀតផង ទៀតសោនកំពុងតែជោគជ័យយ៉ាងខ្លាំងនៅក្នុងឱកាសចូលរួមនិងចូលឆ្នាំចិននាពេលកន្លងទៅនេះអ្នកស្រីត្រីដាណាក៏បានធ្វើការចែកនៅអាំងប៉ាវជាច្រើនដល់កំពូលអ្នកគ្រប់គ្រងរបស់ខ្លួនគឺ Top Fan ជាហេតុធ្វើឲ្យមានសន្ទុះនៃការតាមដានអ្នកស្រីកាន់តែខ្លាំងឡើងដោយសារតែមានអ្នកចង់ខ្លាញ់ទៅជា Top Fan បន្តទៀតនោះក្រោយពេលដែលមានសន្ទុះនៃការគ្រប់គ្រងច្រើន កាលពីល្ងាចថ្ងៃទី8ខែមករាឆ្នាំ2023កន្លងទៅនេះអ្នកស្រីបានប្រកាសដំណឹងដ៏រីករាយមួយថាអរគុណแฟนៗទាំងអស់គ្នាដែលគាំទ្រចែកដានារហូតជាប់លេខ3នៅលើគណនី Facebook កម្ពុជាដោយឡែកនៅក្នុងថ្ងៃទី2ខែកុម្ភៈឆ្នាំ2023នេះអ្នកស្រីបានប្រកាសដំណឹងល្អមួយទៀតហើយសម្រាប់កំពូល Top Fan អ្នកគាំទ្រខ្លួននាងខ្ញុំនឹង ចែករង្វាន់ដល់ท็อปแฟนប្រហែលជា10,000ដុល្លារទៀនដល់ទៅ5ដល់នៅក្នុងថ្ងៃទី6ខែកុម្ភៈឆ្នាំ2023នេះនៅក្នុងរង្វាន់ធំរង្វង់ទឹកប្រាក់ជាង1,000ដុល្លារនិងប្រាំរយដុល្លារហើយចាប់ឈ្មោះភ្លាមៗនៅក្នុងការឡាយតែម្ដងនៅក្នុងកម្មវិធីនេះអ្នកខណ្ឌចាំទស្សនាការផ្សាយឡាយវីដេអូផ្ទាល់នៅក្នុងថ្ងៃទី6ខែកុម្ភៈហេងៗទាំងអស់គ្នា នេះគឺជាការប្រកាសរបស់លោកជំទាវត្រីដាណាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like